ថ្ងៃនេះធ្វើឡានឲ្យពួកម៉ាក Camry 2017ដូរហ្វ្រាំងមុខហើយនឹង disc ហ្វ្រាំងក្រោយហើយនឹង disc ហើយនឹងបដូរ filter នេះ filter ម៉ាស៊ីនត្រជាក់នេះ air filter ដល់ហើយនេះក្រិចហ្មងហើយនឹងដូរប្រេងហ្វ្រាំងដូរប្រេងហ្វ្រាំងថ្មីប្រេងហ្វ្រាំងវាហួស delay ហើយ part នេះ rotor មកពីទូគីហើយដល់ brake pad នេះមកពីឥណ្ឌាណានៅវិញ OK មុននេះយើងដាក់មួយសិនកឹះមួយផាច់សិនតើដាក់ជាក់ជាក់ទៅធ្វើការរៀងវារឹងមាំអឺមិនធ្វើការញឹកដៃញើសជើងដាក់មួយរឹងមាំបន្តិច ចាស់ស៊ីអស់លីងស៊ីដាក់ដែរនេះឥឡូវយើងដាក់ហ្វ្រាំងមុខហើយឥឡូវយើងត្រូវការបដូរប្រេងហ្វ្រាំងទៅប្រើមនុស្សបើយកមានម៉ាស៊ីនធ្វើការនៅផ្ទះនេះបើវាត្រូវការ dot 3នេះប្រេងហ្វ្រាំងប្រេងហ្វ្រាំង dot 3ត្រូវ spec របស់វាយើងធ្វើនៅផ្ទះយើងបើកវ៉ាល់មកយើងដាក់កដុងមកតែយើងជន់ហ្វ្រាំងផាំវា4 10 20ដងแล้วដើម្បីឲ្យប្រេងវាអាចាស់វាហូរចេញអស់ហើយអាថ្មីវាហូរចូលពីលើមកវិញបើមានម៉ាស៊ីននៅកន្លែងវាស្រួលវាច្រាលខ្យល់ចេញមកនេះយើងប្រើធ្វើក្រៅនៅផ្ទះក៏ធ្វើបែបហ្នឹងហើយឥឡូវបានអានជំនួយមកហើយ ជួយប្រេងជួយបដូរប្រេងហ្វ្រាំងតែចឹងទៀតតែអស់4 10ជើងទៅវាអស់ មើលឃើញនេះជើជន់ទៅអាប្រេងចាស់វាហូរចេញអស់ចាក់ប្រេងថ្មីពីលើ OK នេះចាក់ប្រេងថ្មីចូល OK នេះ filter ចាស់ថ្មី OK នេះរបស់ចាស់អានេះអស់ហើយអានេះដល់ដែកមែនទេនេះ ជាមួយ rotor វានេះស៊ីអស់ហើយនេះហ្វ្រាំងក្រោយក៏អស់ដែរតែវាមិនទាន់ដល់ដែកសល់តិចមែនតើអានេះយើងដូរទាំង rotor វាទាំងអស់ទៅព្រោះវារៀងស្ដើងហើយ OK ហើយហើយហើយដូរប្រេងដាក់ដូរប្រេងបង្ហើយវា។